ខ្ញុំសូមឲ្យអាដាមស្នងការរដ្ឋាភិបាលទាំងអស់ក្នុងរយៈពេលមួយខែនេះឲ្យរត់បន្តឹងទៅលើបញ្ហានេះឲ្យអស់បាទយើងមិនមែនហាមឲ្យគាត់បិទ sticker ខាងខាងទេប៉ុន្តែអា sticker ខាងមុខ sticker វារឿងមួយហើយព្រោះតែយើងបិទ sticker គាត់បើកឡានរាប់តោនហើយអាការមើលឃើញរបស់គាត់នោះអាការសម្រេចចិត្តរបស់គាត់នោះវាខ្វះតាមហ្នឹងដោយសារអីជំការបាំងដោយមានរីដូឬមួយមានពាក្យស្លោកមួយចំនួនបិទ sticker បាទហើយទី2នោះគឺមានតង់ភួយមានតង់មុងដាក់នៅមុខនឹងទៀតពេលខ្លះអញ្ចឹងហើយធ្វើឲ្យការបាំងនៅអាការសម្រេចចិត្តនៃការបញ្ជាចកូតរបស់គាត់ជំការអ្នកមកពីឆ្វេងស្ដាំតែឡាននឹងវាខ្ពស់ម៉ូតូនឹងវាទាបបត់ឆ្វេងបត់ស្ដាំពេលខ្លះអត់បានមើលឃើញទេដូច្នេះខ្ញុំសូមទទូចឲ្យស្នងការរដ្ឋាភិបាលបន្តរត់បន្តឹងអនុវត្តឲ្យបានគ្រប់ជ្រុងជ្រោយទៅលើបញ្ហានេះ Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា